Works សង្គមគុណខ្មែរគុំមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1បាទគូទី1យើងយក600,000ដែរបាទចាំមើលគូទី2យ៉ាងម៉េចឥឡូវនៅតានីសុភីទេតានីសុភីប្រាប់ថាចង់បានដែរបាទថាចង់បាន600,000ផងដែរបាទប៉ៅបងពិធីក2នាក់ណាហូបសុបតែបាទបានបានសំខាន់បាទយកឈ្នះយកឌីសែលសិនទៅបាទហើយខ្ញុំនេះចាំតែទៅទេឲ្យតែប្រគួតឈ្នះបានសិនណាងនេះសុភីដែរគេចេញទឹកទឹកសុតទេណាបាទហើយយើងមិនយើងចាញ់កាអីមិនបាទដូចត្រូវទេហើយទឹកសុទ្ធហ្នឹងគឺទឹកកម្ពុជារៀតទឹកសុទ្ធកម្ពុជាយើងហ្នឹងមានទឹកណាឆ្ងាយបាទយាយលេខសោទេទស្សនិកជនបាទឥឡូវចាំមើលនីសុភីក៏យកឈ្នះយកឌីសែលបានអត់តែគាត់ថានីសុភីគេថាគេនឹងប្រឹងប្រែងយកឈ្នះឲ្យបានបាទបាទឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតនីសុភីបង្គោលក្រហមជាកីឡាកររបស់ព្រះរាជាណាចក្រកម្ពុជារបស់យើងថាតើយកឌីសែលបាទកាពីមុនបាទបាទត្រឹមតែបើចាញ់ដោយពិន្ទុទេដល់បីតែស្មៅក៏គ្មានដែរចាំមើលថ្ងៃនេះយកឌីសែលសងសឹកបានដែរឬទេសុភីចាប់អោបឡើងជង្គង់របស់សុភីឡើងជង្គង់ឌីសែលចុះតើបើជានៅក្នុងការប្រកួតប្រុសស្អាតបាទតារាសម្ដែងនៅក្នុងរឿងក្បាច់គុណបុកកតោដែរបាទតកាប់គូរៀតចាក់មួយជើងបាទក៏សូមផ្ញើរូបភាពនេះជូនដល់បងប្អូនដែលនៅតំបន់ក្រាំងយៅផងបាទបាទជាពិសេសលោកពូបាទលោកមីបាទក៏ពោទេសនាការផ្សាយផ្ទាល់បាទនៅទួលក្រាំងបាទទួលក្រាំងទាំងអស់ដែលស្គាល់ខ្ញុំបាទទេសនាកំសាន្តលេងនៅចុងសប្តាហ៍នេះបាទអរគុណច្រើនតកាប់គូរៀតបាទលោកហ៊ុនសភាញ៉ៃបាត់ហើយញ៉ាឆ្វេងស្ដាំឆ្វេងស្ដាំ1 2 1 2ភ្រាក់ទប់ភ្រាក់មួយជើងរៀតភ្រាក់ទៅវិញទៅមកទៅវិញទៅមកចាំមើលមើលកម្លាំងអ្នកណាខ្លាំងជាងយ៉តឌីសែលឬមួយក៏នីសភីរបស់យើងញ៉ាភ្រាក់មួយជើងកលបតគុនខ្មែរកាន់ទូកបាទនៅក្លឹបកលបតគុនខ្មែរវិញហើយបាទតែចំណុះក៏ឲ្យក្រសួងមហាផ្ទៃដូចគ្នាទេជើងចាប់ទឹកដែរចាប់ទឹកទី1ពីគេស្គាល់ច្រើនទឹកទី2ដល់ពេលដាក់នីនីសុភីទៅឈ្មោះថាឈ្មោះអតញ្ញាណបានគេនីសុភីបាទប៉ុន្តែឡុងសុភីហ្នឹងបានដាក់ឈ្មោះពីមុនរបស់គេហ្នឹងបានថាវាឆ្ងាញ់ហ្មងណាបាទបាទហើយយ៉ាងណាសំខាន់លើសម័យខ្លួនគេក៏ដាក់នីសុភីនីសុភីប៉ុន្តែខ្ញុំនេះចង់អានឡុងសុភីទៅព្រោះបាទឡុងសុភីបាទឡុងសុភីគេប៉ះជាមួយនឹងយតឌីសែលបាទប្រកួតលក្ខណៈមិត្តភាពអន្តរជាតិបាទទឹកទី2ទៅហើយបាទមិនទាន់ដឹងថាយ៉ាងណាទេព្រោះការប្រកួតបាទនៅ4ទឹកទាំងទឹកនឹងទៀតបាទសម្រាប់ធនសុភីជាអ្នកកាត់ក្តីបាទគូនេះបាទយ៉ាងណាក៏មិនភ្លេចដែរសម្រាប់ម្ចាស់ឧបត្ថម្ភកម្មវិធីរបស់យើងបាទគឺទឹកបរិសុទ្ធបាទកម្ពុជាបាទ
បន្សុទ្ធគ្រប់ដំណក់ដើម្បីសុខភាពសម្រាប់ពិសានិងឆុងទឹកដោះគោហើយយើងមានអាយវ៉តវ៉ាន់បាទទឹកក្រូចអាយមាន3រសជាតិបាទមានអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះពិសាទឹកក្រូចអាយកំភ្លេចពិនិត្យកវលកំប៉ុងដើម្បីឈ្នះទឹកប្រាក់ចាប់ពី5000រៀល10000រៀលនិង4លានរៀលផងដែរបាទប្រាក់បាទធនាគារជីបម៉ងបាទប្រាក់កម្ចីផ្ទាល់ខ្លួនជាមួយធនាគារជីបម៉ងលោកអ្នកនឹងទទួលបានកម្ចីរហូតដល់12ដងឯណោះបាទនៃទឹកប្រាក់បៀវត្តរបស់លោកអ្នកហើយមិនតម្រូវឲ្យមានទ្រព្យបញ្ចាំសម្រាប់ព័ត៌មានបន្ថែមសូមទូរស័ព្ទទៅកាន់លេខ081 811 911បាទបាទឥឡូវទស្សនាជាបន្តទៀតបាទ10ម៉ោងនីសុភីឡើងចកុងហើយបាទសុភីគេប្រកែចកុងបាទចកុងកែងក្តាប់ដៃមិនសូវខ្លាំងទេគេប្រកែចកុងហើយនឹងកែងនឹងតែម្ដងបាទឡុងសុភីហើយនីសុភីនេះឯងបាទមកជើងស្ដាំសងពីនីសុភីវិញប្រាក់ឆ្វេងពីនីសុភីក្រហមបាត់វិសោតនីសុភី7200ហើយបាទខ្វះតែ8ដងទេ200បាទជួយស្ដាំអូបាទយកឌីសែលធ្វើធម្មតាទេយកឌីសែលទៅ101ប្រគួតទេបាទ101ប្រគួតហ្នឹងមិនដឹងថាយកឌីសែលហ្នឹងគេលាក់ប្រគួតអីមិនដឹងទេបាទបើតាមថៃមិនដែរតិចទេបាទបាទអាយុដល់22 23ឆ្នាំសួរមើល200ប្រគួតទេបើតាមពិតទៅនៅប្រទេសថៃវាយតាំង5ឆ្នាំបាទវាយតាំងពីក្មេងបាទតាំងពីក្មេងបាទ10ឆ្នាំមកដល់10ឆ្នាំចាប់ផ្ដើមឡើងសង្វៀនហើយបាទមានដងបាត់ហើយបាទយ៉ាងណាយើងបាទតាមតែគាត់ប្រាប់មកទៅបាទតែគាត់ណាដឹងត្រួសទេណាគេធ្វើការបាទសុំផ្ញើរូបភាពនេះទៅសម្លាញ់សយរិទ្ធីផងបាទអរគុណសម្រាប់ការតាមដានរបស់សម្លាញ់បាទចូលចិត្តណាស់បដាលរបស់ទូទួលបយ័នបាទចាប់ទឹកទី2ឥឡូវហើយទស្សនិកជនបាទចាប់ទឹកទី2ទឹកទី3រ៉ោនស្រីពិសាភេសជ្ជៈបីកម្លាំងវើថ្ងៃនេះលោកអ្នកនឹងឈ្នះរង្វាន់ច្រើនជាងមុនទឹកប្រាក់50លានរៀលកើនឡើងដល់100រង្វាន់ទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះពិសាទឹកក្រូចអាយសូមកុំភ្លេចពិនិត្យមើលក្រវិលកំប៉ុងលោកអ្នកនឹងឈ្នះរង្វាន់ទឹកប្រាក់ចាប់ពី5000រៀល10000រៀលរហូតដល់4លានរៀលផងដែរទឹកបតសិទ្ធកម្ពុជាបន្សុទ្ធគ្រប់ដំណាក់ដើម្បីពិសានិងឆុងទៅដោះគោឥឡូវនេះបន្តការប្រកួតនៅលើសងវិញប្រកួតរបស់យើងសុភីឡើងជង្គង់ឡើងជង្គង់សងវិញយារីសែលឡើងសងសុភីឡើងសងសុភីឡើងសងអុកជង្គង់អុកពីលើមិនដល់អុកពីក្រោមតែធ្វើយ៉ាងម៉េចកុំឲ្យប៉ះពាល់ដល់ប្រដាប់ការពារបាទសម្លាញ់នេះក៏គេបាទសុំសំណូមពរសុំផ្ញើម៉ាត់ទៀតមកសម្លាញ់អើយមនុស្សចូលមើលច្រើនមិញមនុស្សមើលតិចបាទផ្ញើទស្សនាកំសាន្តលេងទាំងអស់គ្នាបាទនីសុភីនេះបាទយកឌីសែលបាទបងប្អូននៅតំបន់នោះគឺជួយចិត្តមើលប្រដាល់ណាស់បាទពេញមនុស្សបាទនៅរោងខ្វែសម្លាញ់នេះហ្នឹងរបបតការប្រកួតរៀបដឹងមានឱកាសថ្ងៃណាទៅលេងបានទេនិយាយមកបងប្អូននៅទីនេះគ្រប់ត្រួតអត់បាទរបបតការប្រកួតនៅលើសង្វៀនប្រកួតរវាងកីឡាករនីសុភីអាយយ៉ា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 តការប្រកួតរៀបគាត់ស្ដាំមួយជើងយកឌីសែលសុភីស្ទាត់ជើងក្រៅមួយ
ញាក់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 សុភីញាក់សងតាត់ជើងក្រោមតាត់ឆ្វេងរបស់ឌីសែលធាក់ស្ដាំតាត់ស្ដាំក៏ប៉ុន្តែសុភីបៃលើតាត់ក្រោមញាក់ទៀតហើយចាំមើល60ម៉ឺនរៀលបានទៅលើកីឡាករសុភីរបស់យើងឬមួយក៏បានទៅលើកីឡាករថៃមកពីប្រទេសថៃគឺយ៉តឌីសែលបាទចិត្តចាប់ទឹកទី3ដល់ហើយញាក់ឆ្វេងញាក់ស្ដាំអោបកាច់ឡៅជង្គង់ចាប់កាច់សុភីអត់ដួលឡៅជង្គង់សុភីអោបទៀតឡៅជង្គង់ទៀតតោះជង្គង់អត់ឲ្យសុភីឡើងបានសុភីវាយលើមកដល់វាយគោះកំភ្លៅកំភ្លៅមានបានហាត់អាណាហាត់តែខ្មងតើបាទប្រយ័ត្នទៅត្រូវចូលសិចមួយអាចអុយអើយឡៅជង្គង់មួយទៀតរបស់ឌីសែលល្អមែនតើចាប់កាច់ឡៅជង្គង់មួយទៀតវែងស្ដាំឆ្វេងស្ដាំអត់បញ្ហាទេឡៅជង្គង់រៀងខ្លួនឡៅជង្គង់ទៀតអពូរេងបាទលោកធុនសុភាញែកបន្តកៅគូរេតញាក់ញាក់ញាក់តាត់ជើងក្រោមមួយទៀតឡៅជង្គង់សងពីយ៉តឌីសែលចាប់ទឹកទី3ទឹកទី4 Round 4បាទទស្សនិកជនបាទជាទីមេត្រីទឹកទី4ទៅហើយបាទគូមិត្តភាពគូទី2របស់យើងបាទនីសុភីជាមួយនឹងយ៉តឌីសែលមិនទាន់ធ្វើឲ្យខាណាស្រត់ទេបាទកំឡាំងបហាបហាយគ្នាដល់ហើយទេបាទបញ្ជាក់ផងដែរបាទទស្សនិកជនបាទកឡាករទី2គឺប្រកួតនៅក្នុងទម្ងន់67គីឡូក្រាមបាទវ៉ានីសុភីបកុលក្រហមអ្នកមកពីស្រុកសង្កែខេត្តបាត់ដំបងបាទមកពីក្លឹបកុលបុត្រគុណខ្មែរជាកូនសិស្សរបស់លោកចិនរាបាទអាឃ្យូយ៉តឌីសែលជាអ្នកបដាលមកពីខេត្តបូរីរមបាទប្រជាជនចាក់ថៃបាទគ្រូបង្វឹកនាំកាបួនរដ្ឋចព្រឹកកាហ្វេបាទក្លឹបគេសសញោចៅម៉ែសៃថងអូបាទឈ្មោះគ្រូក៏វែងឈ្មោះក្លឹបនោះក៏វែងដែរខាងថៃបាទយ៉ាងណាក៏មកផ្លេចដែរសម្រាប់ម្ចាស់ឧបត្ថម្ភកម្មវិធីរបស់យើងគឺបាទជីបម៉ុងឡែនកាន់ដូបាទមួយជំហានទៅកាន់ការរស់នៅបែបថ្មីបាទ work បាទ work នឹងក្លឹប Manchester City បាទត្រៀមខ្លួនជានិច្ចដើម្បីផ្ដល់ធម៌ពលដល់អ្នកពិសា work នឹងមានឱកាសឈ្នះរង្វាន់ច្រើនជាងមុនទឹកប្រាក់សុទ្ធ50លានរៀលចំនួន100រង្វាន់បាទហើយពុកម៉ែបងប្អូននេះបាទគឺកំភ្លេចបាទបើនឿយហត់អស់កម្លាំងបាទលហិតលហៃអីក៏មានភេសជ្ជៈបើកម្លាំង work មួយកំប៉ុងបាទដាក់ class C ទៅបាទធុងតកកមួយ class C ហើយ 2U អីចឹងទៅបាទហត់បាទដាក់មួយកំប៉ុងទៅគឺថាមានកម្លាំងចេះតែហ្មងបាទហើយស្វាងក៏ងុយទៀតបាទធ្វើការងារអីគឺស្រួលតែម្ដងបាទកំភ្លេចបាទពិសាភេសជ្ជៈបើកម្លាំង work បាទឥឡូវទស្សនាជាបន្តទៀតកាយបត់ឆ្វេងរបស់ឡុងសុភីបាទចកងចកងរបស់ឌីសែលចកងសុភីចកងឌីសែលអូឌីសែលអជាងឌីសែលចកងមួយទៀតបាទកពស់ប៉ុណ្ណឹងណាបាទចកងមកល្អមកបាទសុភីកែរੂមួយចកងសងបាទ1នាទីចុងក្រោយទឹកទី4ធុនសុភីអ្នកកាត់ក្តីចកងរបស់សុភីចកងឌីសែលចកងសុភីកាច់អូយកវាត់ឌីសែលបាទអញ្ញាកដាចាប់បំៃសិនបាទផ្ញើរូបភាពនេះជូនទៅពុកម៉ែបងប្អូនបាទទូទាំងប្រទេសបាទពិសេសបាទពូពូមីងមីងអ៊ំអ៊ំទាំងអស់បាទនៅតាមទៀមកាហ្វេហ្នឹងបាទគឺថាកំពុងតែស្រែកហូបាទអូចាក់ឆ្វេងចាក់ស្ដាំចាក់ឆ្វេងចាក់ស្ដាំអញ្ចឹងក៏ខ្ញុំផ្ញើ
គូពិសេសនេះជូនដោយសេចក្តីសប្បាយរីករាយនៅថ្ងៃអាកាសចុងសប្តាហ៍នេះផងដែរបាទចកុងរបស់សុភីបន្តតទៀតចកុងសុភីទៀតចកុងសុភីទៀតតែចកុងនេះបានតែអត់បាន100ទេបានតែត្រឹម60%កាច់បដួលបដោយអាមិនអើយ1អញ2អូយបាទឃើញដូចស្រាលស្រាលឥឡូវនេះ4យកឌីសែល5បាត់បាត់ឆឹងហ្នឹង7អូសុវណ្ណហើយងើបមកវិញអូយអូយបាទចាប់ទឹកទី4 4 5ចកុងបាទមើលទៅដូចស្រាលមកតែឈ្ងន់ណាស់សំខាន់ទី5ដែលជាទឹកដាច់ព្រាត់បាទ Final round ទឹកទី5ដែលជាទឹកដាច់ព្រាត់ទៅហើយ Final round អាតតស្ដាមមួយរបស់ Diesel Diesel ចាប់តាមខឹងហើយក្រៅលឹកជាតតឆ្វេងមួយរបស់ Diesel ដើរចូលដើរចូលខឹងរត់ហើយចូលកន្លែងត្រែឡើងហើយកុំភ្លេចបាទផ្ញើជូននៅបងប្អូនយើងនៅខាងកាយផផងបាទបាទលេចបាទបាទនៅរទី1រទី2រទី3ណែបាទបាទអូចូលចិត្តណាស់បដាលបាយ័នរបស់យើងបាទអូតាគ្រប់ត្រពេញចំហឹងតែម្ដងណាពិសេសលោកប្រធានភូមិបាទបាទជាសេប្រធានភូមិលឿនតែម្ដងបាទភូមិជាងគេតែម្ដងបាទបាទញ៉ែទៅបង្កែមបង្រឹកអីណែនៅតំបន់កែផោជាពិសេសតាលោកបងទាចូលចិត្តលោកមីរតនាបាទឲ្យតាលោកមីរតនាឡើងនោះអូប្រស្អាតប្រស្អាតបាទឥឡូវនេះយើងនិយាយទៅថាមិនមែនតែតំបន់កែផោហើយសំបីតែខាងកំពង់ចាមព្រៃវែងសឹងតាមប្រទេសហើយតែចូលចិត្តបដាលគុណខ្មែររបស់ទូទួលបាយ័នថាបាទបើទូទួលបាយ័នគឺថាគូគងបានល្អល្អណាស់កាឡាកោមកដឹងទៅវាយបាទវាយអត់ទុកស្អែកទេដឹងទៅវាយហ្នឹងបើមកសន្លប់ក្ហមសន្លប់ភឿហ្នឹងបាទទស្សនាបន្តទៀតបាទឡើងឡើងជង្គង់លោកតារាក៏រៀបរាប់ទៅក៏លេងបានអធិប្បាយអធិស្ឋានផងសម្រាប់បងប្អូនបាននៅតំបន់ផ្សេងផ្សេងទូទាំងប្រទេស25ខេត្តក្រុងបន្តកាមគូរៀតញាក់មួយនេះសុភីទាត់ស្ដាមរបស់ Diesel បាញ់មិននេះជង្គង់ដល់កោនេះសុភីចាប់អោបទៀតឡើងជង្គង់ក្លាយតដែលហើយឡើងទៀតហើយអូយទស្សនិកជនធូអស់ចាំឡាដែលហូតែអត់ទាន់ចាំពេញដូចមិញទេវាស្ដាមម្លាយរបស់សុភីចូលសុភីនេះតរុលចូលបោះជង្គង់មួយរីរាយត្រូវទៀតហើយឡើងជង្គង់ទៀតចាប់កាច់សុភីអត់ដួលផ្លែជង្គង់ទៀតរបស់សុភីបាទទឹកទី5នេះអ្នកដែលត្រូវទូទាត់បញ្ជីជាមួយនេះសុភីសងសឹកបានដែរឬទេបាទទឹក4ចុងទឹក4បាញ់មិញរាប់មិនស្អាតហើយបោះជង្គង់មួយសុភីសងសុភីដើរចូលត្រូវជង្គង់ទៀតសងទៅសងមក1 2 1 2ញាក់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 1 2 1 2ទៀតដាក់ចូលបុកជង្គង់មួយទៀតឡើងជង្គង់សងឡើងជង្គង់ទៀតរបស់ Diesel អោបគ្នាបុកជង្គង់នេះទៀតស្ពីឡើងជង្គង់ចំឡែនត្រែលឡើងទៀតហើយអពូរេងលោកអញ្ញាកណាញេចបាទចង់ទឹកទី5ទៅហើយញ៉ែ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 បោះចូលអីយ៉ាយ៉ាយ៉ាទៅចូលបោះជង្គង់មួយទៀតរបស់សុភីសុភីចាប់ប៉ែងជើងដល់ឡាយជង្គង់សងអត់ទល់អើយចាប់ហើយចាប់ទឹកទី5បាទចាំមើលមើលបង្គោលក្រហមឬបង្គោលខៀវជាអ្នកទទួលបានជ័យជំនះនៅក្នុងពេលបន្តិចទៀតបាទអញ្ចឹងបញ្ចប់ឲ្យទឹកទី5
បាទអញ្ចឹងចាំមើលពិន្ទុបានទៅក្រហមឬខៀវបាទបើបានទៅក្រហមបាទ600,000រៀលបាទពីភេសជ្ជៈបើកម្លាំងវើកនឹងជូនដល់ដៃតែម្ដងបាទក្រហមគឺកីឡាករជាតិរបស់យើងបាទគឺកីឡាករកម្ពុជាយើងតែបានទៅខៀវបាទយកឌីសែលគឺជាកីឡាកររបស់ប្រជារាជាណាចក្រថៃអញ្ញារាធនសភាកំពុងប្រមូលបន្ទុកពីចៅក្រមនឹង5រូបហើយឥឡូវលទ្ធផលនឹងប្រកាសក្នុងពេលបន្តិចទៀតនេះបាទបាទយកឌីសែលបាទមិនគួរផ្លត់ស្នៀតបាទរាប់ម្ដងនៅទឹកទី4នេះកន្លែងជង្គង់ចាក់ពេញពេញកន្លែងនេះអូយបាទចាក់ទៅបាទផ្ងាក្រោយទៅឈឹងតែម្ដងបាទឥឡូវបាទចាំស្ដាប់លទ្ធផលទាំងអស់នេះទស្សនិកជនបង្គោលក្រហមកីឡាករនីសុភីឈ្នះកីឡាករបង្គោលខៀវយតឌីសែលដោយពិន្ទុបាទអញ្ចឹងនីសុភីគេឈ្នះហើយបាទគេពាក់បាទគេយកទង់ជាតិរបស់យើងចងនៅខ្លួនបាទថាតំណាងឲ្យជាតិរបស់យើងណា